តែស្ងីជនជាទីគោរពបន្តមកទទួលជ្រាបពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពប្រចាំថ្ងៃនៃជំងឺ COVID-19 នៅក្នុងតំបន់អាស៊ានដោយកិត្តិត្រឹមព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2023តំបន់អាស៊ានមានអ្នកឆ្លងជំងឺ COVID-19 ជាង 35.5 លាននិងស្លាប់ជាង 36.6 លានខណៈដែលវៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្តមកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីកត្រាម៉ោង8ព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2023ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានទាំងអស់បានកើនឡើងដល់ជាង 35.5 លានអ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង 36.5 អ្នកផងដែរទោះបីជាចំនួនអ្នកឆ្លងស្ថិតនៅក្នុងកម្រិតតិចតួចជាងមុនប៉ុន្តែបើប្រៀបធៀបទៅនឹងទិន្នន័យនៃការឆ្លងពីម្សិលមិញចំនួនអ្នកឆ្លង COVID-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង800អ្នកនេះតាមតនានិកហតម្ពរតាមដានការរីករាលដាលជំងឺ COVID-19 លើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្តមកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះជារបាយការណ៍នៃការឆ្លងរីករាលដាលជំងឺ COVID-19 ក្នុងប្រទេសអាស៊ានកត្រឹមព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2023ប្រទេសវៀតណាមឆ្លងចំនួន 11,526,577 អ្នកស្លាប់43,186អ្នកឥណ្ឌូនេស៊ីឆ្លងចំនួន 6,731,304 អ្នកស្លាប់ 16,838 អ្នកម៉ាឡេស៊ីឆ្លងចំនួន 5,308,170 អ្នកស្លាប់ 36,944 អ្នកថៃឆ្លងចំនួន 4,727,236 អ្នកស្លាប់ 33,882 អ្នកហ្វីលីពីនឆ្លងចំនួន 4,073,851 អ្នកស្លាប់ 65,865 អ្នកសិង្ហបុរីឆ្លងចំនួន 2,219,431 អ្នកស្លាប់ 1,722 អ្នកមីយ៉ាន់ម៉ាឆ្លងចំនួន 633,842 អ្នកស្លាប់ 19,490 អ្នកប្រ៊ុយណេឆ្លងចំនួន 276,067 អ្នកស្លាប់ 225 អ្នកឡាវឆ្លងចំនួន 217,990 អ្នកស្លាប់ 758 អ្នកកម្ពុជាឆ្លងចំនួន 138,698 អ្នកស្លាប់ 3,056 អ្នក